ពិធីសម្ពោធគម្រោងព្យាបាលផ្នែកឡើងបាយនិងដុសកន្ទុយថ្លែងគោថ្លង់ដោយឥតគិតថ្លៃប្រចាំឆ្នាំ2017របស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តអង្គការ Cambodia នៅមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់នៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2017អាយដាមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលបានអញ្ជើញជាអធិបតីពិធីសម្ពោធគម្រោងព្យាបាលផ្នែកឡើងបាយនិងដុសកន្ទុយថ្លែងគោថ្លង់និងជំងឺទូទៅដោយឥតគិតថ្លៃប្រចាំឆ្នាំ2017របស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តអង្គការ Cambodia នៅមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីអាយដាមអភិបាលខេត្តនិងអាយដាមម៉ៅធនិនអភិបាលខេត្តនិងអាយដាមខួយសុខាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់លោកអុកញ៉ាវិញហួរលោកអុកញ៉ាចេងមេងលីប្រធានអង្គការ Cambodia Vision និងលោកខួយឌីប្រធានមន្ទីរសុខាភិបាលខេត្តនិងប្រជាពលរដ្ឋដែលបានអញ្ជើញមកព្យាបាលជំងឺមានចំនួនច្រើនយ៉ាងកកកលលោកខួយឌីនិងលោកអុកញ៉ាចេងមេងលីប្រធានអង្គការ Cambodia Vision អូស្ត្រាលីបានសម្ដែងនៅកិច្ចស្វាគមន៍ចំពោះវត្តមានដ៏ឧត្តមឧត្តមរបស់អាដាមសុយសែនប្រធានក្រុមការងារចុះជួយខេត្តពោធិ៍សាត់និងអាដាមប្រធានក្រុមប្រឹក្សាខេត្តអាដាមអភិបាលខេត្តនិងលោកអុកញ៉ាតែងតែបានយកចិត្តទុកដាក់ដល់សុខទុក្ខនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទាំងមូលហើយថ្ងៃនេះជាថ្ងៃដ៏វិសេសវិសាលមួយដែលក្រុមគ្រូពេទ្យស្ម័គ្រចិត្តអង្គការ Cambodia មានចំនួនជិត80នាក់មានគម្រោងព្យាបាលផ្នែកឡើងបាយនិងដុសកន្ទុយថ្លៃដែលឥតគិតថ្លៃដោយបានចាប់ផ្ដើមអនុវត្តពីថ្ងៃទី5និងចាប់វគ្គផ្នែកនៅថ្ងៃទី6ខែវិច្ឆិកាមានចំនួន50នាក់ចំពោះអ្នកដែលបានមកចុះឈ្មោះព្យាបាលជាបន្តបន្ទាប់មានចំនួនជា800នាក់ហើយអាដាមសុយសែមបានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅដល់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តអង្គការ Cambodia Vision ដែលបានអញ្ជើញមកព្យាបាលផ្នែកឡើងបាយអ្នកកន្ទុយថ្លែងកថ្លង់ជូនប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ជាលើកទី2ដែលឥតគិតថ្លៃនៅក្នុងឆ្នាំ2016កន្លងមកនេះក្រុមគ្រូពេទ្យបានចុះមកជួយព្យាបាលជំងឺជូនប្រជាពលរដ្ឋមានចំនួន3600នាក់អាដាមបានអំពាវនាវដល់ប្រជាពលរដ្ឋដែលមានបញ្ហាផ្នែកឡើងបាយផ្នែកដុសកន្ទុយថ្លែងបញ្ហាកថ្លង់និងជំងឺទូទៅដែលមិនទាន់បានទទួលសេវាព្យាបាលសូមមេត្តាអញ្ជើញដល់រស់រានមកកាន់មន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដែលបានធ្វើការព្យាបាលជូនប្រជាពលរដ្ឋចាប់ពីថ្ងៃទី5រហូតដល់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2017អាដាមបានគិតថានេះជាទឹកចិត្តសប្បុរសធម៌និងក្តីស្រឡាញ់ពីប្រជាជនលោកក៏បានសម្ដែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះក្រុមគ្រូពេទ្យដែលបានលះបង់ពេលវេលាដ៏មានតម្លៃក្នុងការចុះជួយព្យាបាលជំងឺជូនប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់បញ្ហាភ្នែកមានសារៈសំខាន់ណាស់សម្រាប់ជីវិតរស់នៅរបស់មនុស្សយើងទាំងអស់គ្នាក្នុងការប្រកបមុខរបរផ្សេងៗដើម្បីចិញ្ចឹមគ្រួសារមើលឃើញនៅពិភពលោកទាំងមូលក៏ពឹងផ្អែកទៅលើភ្នែកពេលដែលយើងបាត់បង់ភ្នែកយើងមិនអាចមើលឃើញអ្វីៗនោះទេដូចនេះភ្នែកមានសារៈសំខាន់ក្នុងជីវិតរស់នៅបងប្អូនដែលបានវះកាត់ភ្នែកហើយនឹងទទួលបាននៅវ៉ែនតាដែលធ្វើឲ្យបងប្អូនអាចមើលឃើញប្រសើរជាងមុនដែលបានព្យាបាលទៅតាមលក្ខណៈបច្ចេកវិទ្យាសាស្ត្រទំនើបដែលមិនអាចព្យាបាលតាមសម័យបុរាណដោយផ្លុំស្ដោះបានទេចា៎បាទអរគុណនៅខាងខេត្តពោធិ៍សាត់ណាចា៎នេះគឺជាដំណឹងល្អមួយដែរសម្រាប់ជីវរតនៅខាងខេត្តពោធិ៍សាត់ដែលមានជំងឺភ្នែកឡើងបាយកទុយថ្លែងជំងឺកថ្លង់និងជំងឺទូទៅផ្សេងទៀតបាទពិតជាល្អណាស់ហើយគឺសូមអរគុណដល់រដ្ឋបាលខេត្តក៏ដូចជាអាជ្ញាធរដែលគាត់ខិតខំយកចិត្តទុកដាក់ហើយក៏ជាបើតាមឲ្យដឹងថាខាងរដ្ឋគាត់បានសហការជាមួយខាង Cambodia Australia អង្គការ Cambodia Australia បាទហើយការព្យាបាលនេះគឺមានរយៈពេល7ថ្ងៃ
chặt bị ngày tí pram mà hồ đó ngày tí đó muối khai bị cá nè à lỡ cứ ngày tí trồng bò gì hỏi mà chẳng nơi xó bảy ngày tiệt chẳng bóng ôn đai mà toàn từ tô bán chỉ bán bên nhà bất ruột là và bất chỉ lo lớn mấy được khang khai bồ sát đấy từ và khang khai bằng tiền